បាទមេផ្ទួមមិត្តអ្នកទស្សនាពេកព័ត៌មានគ្រឿងចក្របាទនេះជាសកម្មភាពគ្រឿងចក្រកំពុងតែធ្វើការទូឆាយបរិយផ្លូវជាតិលេខ3នៅត្រង់ចំណុចស្ពាន7មករាណានេះជារលោ3ធួយ SD 22បាទគាត់កំពុងតែពង្រៀបថ្មកាន់មកហាប់ពើគ្រឹះផ្លូវបន្តរងចំណុចស្ពាន7មករាគាត់ទីចង់ដឹងហើយថាប្រចាំភាពនៃការសាងសង់ពរិចលេខ3នេះដល់ដំណាអញ្ចឹងទៅតាមពិតទៅគឺគាត់ធ្វើតាមដំណាក់កាលរបស់គាត់គឺមានដំណាក់កាលគាត់ទៅធ្វើតែកន្លែងនេះគឺគាត់ធ្វើមុនទៅកន្លែងនោះគាត់ធ្វើក្រោយអញ្ចឹងទៅបាទចាប់ដើមពង្រៀបឥឡូវឥឡូវចាប់ដើមកិនហាប់ហាប់វិញម្ដងជន់ហាប់រលោសាកៃ30តោនលោឡូនេះនៅពេលដែលគាត់ចុចយកលំញ័រវាបាន30តោនបាទតែបើតម្ងន់របស់ឥឡូវតែតេផ្ទាល់ហ្នឹងគឺតែ15 16តោននេះគីឡូសាកៃបងប្អូនដើម្បីបានទទួលព័ត៌មានទៅក្នុងការសាងសង់ព័ត៌មានដែលគ្រឿងចាក់អីផ្សេងផ្សេងបាទសូមចុច like comment និង share ហើយចុច subscribe មក channel បាទដើម្បីបានទទួលព័ត៌មានថ្មីៗពីព័ត៌មានគ្រឿងចាក់
អរគុណច្រើនបាទអរគុណបាទយើងខ្ញុំនៅជាយើងចែកចំណេះចំណេះដឹងទៅតនឹងគ្រឿងចាក់នៃគ្រឿងចាក់ដើម្បីបានបងប្អូនចូលទស្សនាជាចំណេះដឹងបាទការអភិវឌ្ឍបន្តិចវាអាចវាការរីកចម្រើនផ្នែកផ្លូវថ្នល់ផ្នែកស្ពានផ្នែកសំណង់អីផ្សេងផ្សេងបាទតែដល់ប្រទេសកម្ពុជាយើងបាទអរគុណចាស់បងប្អូនដែលបានជួយដែរហើយជួយចែក Subscribe Channel របស់ខ្ញុំច្រើន